ម៉ាស៊ីនលបែងខុសច្បាប់26គ្រឿងត្រូវបានគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកំទេចចោលក្នុងគោលបំណងបង្ហាញអំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធក្នុងវិស័យលបែងពាណិជ្ជកម្ម The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិលោករស់ភិរមអគ្គលេខាធិការគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មបានមានប្រសាសន៍ថាការកំទេចឧបករណ៍លបែងខុសច្បាប់នាពេលនេះដោយមានគោលបំណងបង្ហាញអំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធក្នុងវិស័យលបែងពាណិជ្ជកម្មនិងការអនុវត្តក្របខ័ណ្ឌការងារពាក់ព័ន្ធនឹងការគ្រប់គ្រងត្រួតពិនិត្យលើឧបករណ៍ឬកម្មវិធីលបែងដែលជាសមត្ថកិច្ចរបស់គណៈកម្មការគ្រប់គ្រងពាណិជ្ជកម្មកម្ពុជាដែលហៅកាត់ថា COLOCOR ត្រូវបានបង្កើតឡើងតាមរយៈច្បាប់ស្តីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មមានសមាជិកចំនួន11រូបមកពីក្រសួងស្ថាប័នចំនួន7ដែលមានសមត្ថកិច្ចពាក់ព័ន្ធនឹងវិស័យលបែងពាណិជ្ជកម្មដោយផ្ទាល់លោករស់ភិរមមានប្រសាសន៍ដូចនេះនៅក្នុងឱកាសដែលលោកអញ្ជើញក្នុងពិធីកំទេចឧបករណ៍លបែងខុសច្បាប់ដោយមានការចូលរួមពីលោកនាយកងអភិបាលរងខេត្តព្រះសីហនុលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពកងកម្លាំងសមត្ថកិច្ចម្ចាស់អាជីវកម្មនាថ្ងៃទី27ខែសីហាឆ្នាំ2024លោកក៏បានបន្ថែមថាដោយយោងតាមមាត្រា35នៃច្បាប់ស្តីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មបានបញ្ញត្តិថានីតិបុគ្គលអាចប្រតិបត្តិការលបែងពាណិជ្ជកម្មបានលុះត្រាតែមានអាជ្ញាប័ណ្ណជាមុនចំពោះឧបករណ៍ឬកម្មវិធីលបែងដែលអាចស្នើសុំចុះបញ្ជីនិងអាចដាក់ឲ្យដំណើរការនៅក្នុងកាស៊ីណូបានលុះត្រាតែការផលិតការដំឡើងការនាំចូលការលក់និងចែកចាយដោយក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណពីកូឡូកោដូចនេះហើយឧបករណ៍លបែងដែលដំណើរការដោយមិនមានការអនុញ្ញាតពីកូឡូកោត្រូវបានចាត់ទុកថាជាឧបករណ៍លបែងខុសច្បាប់ដែលជាកម្មវត្ថុនៃការរឹបអូសនិងកំទេចចោលដោយយោងតាមនៃការសម្រេចរបស់វត្ថុតាងចាប់យករបស់អัยការអមសាលាដំបងខេត្តព្រះសីហនុបានសម្រេចប្រគល់វត្ថុតាងមួយចំនួនជាឧបករណ៍មធ្យោបាយប្រព្រឹត្តបទល្មើសគឺត្រូវបំផ្លាញចោលដូច្នេះពិធីកំទេចឧបករណ៍លបែងខុសច្បាប់នេះពេលនេះគឺដើម្បីអនុលោមតាមបັດនិងលិខិតបទដ្ឋានគតិយុត្តជាធរមាននិងស្របតាមដីកាសម្រេចខាងលើនេះដែលមានសម្ភារៈនិងឧបករណ៍លបែងខុសច្បាប់ត្រូវបានកំទេចចោលរួមមានម៉ាស៊ីនលបែងចំនួន26គ្រឿងជើងកាមេរ៉ាចំនួន3គ្រឿងនិងក្បាល DVR ចំនួន8គ្រឿងលោកបញ្ជាក់ជូនផងដែរថាការធ្វើអាជីវកម្មលបែងដោយគ្មានអាជ្ញាប័ណ្ណពីកូឡូកោគឺជាបទល្មើសដែលត្រូវអនុវត្តនីតិវិធីអនុលោមតាមច្បាប់ស្តីពីការបង្ក្រាបលបែងស៊ីសងដែលទាមទារឲ្យមានការចូលរួមសហការយ៉ាងពេញទំហឹងរបស់អាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធដើម្បីស្រាវជ្រាវតាមដាននិងចាត់វិធានការក្នុងការគ្រប់គ្រងអាជីវកម្មលបែងស៊ីសងខុសច្បាប់ឲ្យកាន់តែមានប្រសិទ្ធភាពនិងស័ក្តិសិទ្ធិភាពដោយធ្វើយ៉ាងណាទប់ស្កាត់និងឈានដល់លុបបំបាត់ឲ្យបាននៅសកម្មភាពលួចលាក់និងវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមប្រតិបត្តិការចម្រុះអាជ្ញាធរដែនដីមន្ត្រីនគរបាលយុតិធម៌រួមទាំងស្ថាប័នតុលាការនិងស្ថាប័នអនុវត្តច្បាប់ពាក់ព័ន្ធផ្សេងទៀតលោកនាយកងអភិបាលរងខេត្តបានមានប្រសាសន៍ថាតាំងនាមឲ្យរដ្ឋបាលខេត្តព្រះសីហនុដោយនៅពេលកន្លងមកប្រតិបត្តិការបង្ក្រាបទីតាំងកាស៊ីណូអន្តរជាតិតោ2ដែលធ្វើអាជីវកម្មកាស៊ីណូដោយគ្មានអាជ្ញាប័ណ្ណដែលត្រូវបានដកហូតមកកំទេចចោលនៅពេលនេះហើយសូមបញ្ជាក់ផងដែរថាអំពីការងារសន្តិសុខសម្រាប់ធ្នាប់សាធារណៈនិងការចុះប្រតិបត្តិការបង្ក្រាបបទល្មើសលបែងអនឡាញខុសច្បាប់និងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញព្រមទាំងលបែងស៊ីសងខុសច្បាប់នៅក្នុងខេត្តព្រះសីហនុក្នុងនាមគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តព្រះសីហនុដោយមានកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទជាសេនាធិការនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់បានអនុវត្តយ៉ាងសកម្មប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ចំពោះគោលនយោបាយនិងគោលការណ៍នានារបស់រាជរដ្ឋាភិបាលចូលរួមថែរក្សាការពារបានយ៉ាងរឹងមាំនៅសន្តិភាពធិបតេយ្យជាតិបូរណភាពទឹកដីស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសวัสดิភាពសង្គមជំរុញជាប់ជាប្រចាំនៅការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសวัสดิភាព
KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា